ឡងការនគរបាលខេត្តបៃលិនបង្ហាញមុខសញ្ញាជនសង្ស័យចំនួន4នាក់ករណីប្លន់ផ្ទះអាជីវករផ្ទេរប្រាក់វិញនៅព្រឹកថ្ងៃទី8ខែកុម្ភៈឆ្នាំ2016នេះស្នងការនគរបាលខេត្តបៃលិនបានធ្វើការបង្ហាញមុខជនសង្ស័យចំនួន4នាក់ក្រោយពីឃាត់ខ្លួនជាបន្តបន្ទាប់ពាក់ព័ន្ធករណីប្លន់ផ្ទះអាជីវករផ្ទេរប្រាក់វិញក្នុងសង្កាត់អូតាវ៉ៅក្រុងបៃលិនលោកឧត្តមសេនីយ៍ជាចន្ទិនស្នងការនគរបាលខេត្តបៃលិនបានឲ្យដឹងថាជនសង្ស័យទាំង4នាក់ត្រូវបានឃាត់ខ្លួននៅរាជធានីភ្នំពេញដែលជនសង្ស័យទី1មានឈ្មោះហតវិសិទ្ធភេប្រុសអាយុ27ឆ្នាំរស់នៅឃុំចំតុបរស់នៅឃុំជប់ទី1ស្រុកត្បូងឃ្មុំនិងទី2ឈ្មោះសេងដាភេប្រុសអាយុ35ឆ្នាំរស់នៅស្រុកអូររៀងអើខេត្តកំពង់ចាមទី3មានឈ្មោះប៊ុនហេងហៅប៊ូគ្រីភេប្រុសអាយុ36ឆ្នាំរស់នៅក្នុងស្រុកបាទីខេត្តតាកែវនិងទី4មានឈ្មោះសនដនធីតាភេស្រីអាយុ26ឆ្នាំរស់នៅស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំលោកស្នងការបន្តថាយោងតាមចម្លើយសារភាពពីជនសង្ស័យទាំង4នាក់បានរៀបរាប់ថាពួកគេធ្លាប់ធ្វើសកម្មភាពប្លន់ចំនួន4ខេត្តរួចមកហើយពិសេសគឺខេត្តបាត់ដំបងបៃលិនហើយពួកគេក៏មានដីកាតាមចាប់ខ្លួនពីតុលាការខេត្តត្បូងឃ្មុំពាក់ព័ន្ធទៅនឹងការប្លន់ផងដែរលោកស្នងការបន្តថាបើទោះជាសមត្ថកិច្ចធ្វើការសួរនាំយ៉ាងណាក្តីជនសង្ស័យទាំង4នាក់មិនព្រមប្រាប់ពីឈ្មោះមេខ្លោងនោះទេដែលគ្រាន់តែពួកគេនិយាយថាបានបែងចែកជាក្រុមក្នុងការដាប់ប្លន់បើទោះជាយ៉ាងណាក្តីលោកស្នងការសូមអំពាវនាវដល់អាជីវករទាំងអស់ពិសេសកន្លែងវេលុយវីងឬ AMK និងកន្លែងបដូរប្រាក់ត្រូវប្រុងប្រយ័ត្នខ្ពស់និងរាយការណ៍ជាបន្ទាន់បើមានសភាពការមិនប្រក្រតីកើតឡើង